មន្ត្រីជន់ឈ្មោះបពប្រចាំងលើកឡើងថារដ្ឋាភិបាលថៃនិងមេដឹកនាំថៃមិនបានគំរាមប្រើក្រប BM21 បាញ់ទៅលើអតីតនាយករដ្ឋមន្ត្រីថៃលោកថាស៊ីនស៊ីណាវាត់និងអ្នកស្រីជីងឡាក់ស៊ីណាវាត់នោះទេបន្ទាប់ពីអតីតនាយករដ្ឋមន្ត្រីទាំងពីរអ្នកនេះមានវត្តមាននៅលើទឹកដីកម្ពុជាដែលផ្ទុយពីលោកហ៊ុនសែនតែងតែប្រើការគំរាមកំហែងក្នុងការបាញ់ក្រប BM21 ទៅលើលោកសំរងស៊ីបើអតីតមេដឹកនាំបពប្រចាំងរូបនេះប្រើប្រាស់ទឹកដីថៃជន់ ដើម្បីជន់ឈានចូលទឹកដីកម្ពុជានោះអតីតតំណាងរាជកណបសុក្រជាតលោកអ៊ុំសំអានបានសរសេរនៅលើទំព័រ Facebook របស់លោកកាលពីថ្ងៃទី6ខែសីហាថាមេដឹកនាំបកកណ្ដាលនាយលោកហ៊ុនសែនមិនត្រូវគំរាមអតីតមេដឹកនាំបកប្រជាងលោកសមរង្ស៊ីទៀតនោះទេនៅពេលដែលលោកសមរង្ស៊ីប្រកាសចូលទឹកដីថៃ នៅក្រៅនៅថ្ងៃក្រោយនោះបន្ទាប់ពីលោកហ៊ុនសែនអនុញ្ញាតឲ្យអតីតនាយករដ្ឋមន្ត្រីថៃដែលកំពុងតែស្ពាយទូជាបខ្លួនតាមផ្លូវទឡាការរបស់ថៃលោកថាក់ឈិនឈណវ័តនិងអ្នកស្រីយីងឡាក់ឈិនណវ័តចូលប្រទេសកម្ពុជានៅពេលនេះលោកឧមសម្អានលើកឡើងថានៅពេលដែលមានរដ្ឋនំខ្មែរអនុញ្ញាតឲ្យអតីតនាយករដ្ឋមន្ត្រីថៃដែលកំពុងតែស្ពាយទូជាបខ្លួនលោកថាក់ឈិនឈណវ័តនិងអ្នកស្រីយីងឡាក់ ចូលប្រទេសកម្ពុជាបានអតិតមេនាំបពប្រចាំងលោកសំរងស៊ីក៏អាចចូលទឹកដីថៃដូចគ្នាបានដែរកាលពីថ្ងៃទី6ខែសីហាឆ្នាំ2023លោកហ៊ុនសែនបង្ហាញវត្តមានអតីតនាយករដ្ឋមន្ត្រីថៃលោកថាស៊ីនស៊ីណាវាត់និងអ្នកស្រីជីងលាក់ស៊ីណាវាត់ដែលជាប្អូនស្រីរបស់លោកថាស៊ីនោះក្នុងពិធីខួបកំណើតរបស់លោកហ៊ុនសែនតាមបណ្ដាញសង្គម TikTok ពន្ត anyway, ិរបស់ហ៊ុនសែនមិនបានលើកឡើងអំពីក្រុមសាណាមួយចំពោះវត្តមានរបស់លោកថាក់ស៊ីនស៊ីណវាត់និងអ្នកស្រីជីងឡាក់នោះទេតើតន្តឹងបញ្ហានេះគេនៅមិនទាន់ឃើញប្រតិកម្មឬក៏មានការព្រមៀនណាមួយពីនាយករដ្ឋមន្ត្រីថៃឬរដ្ឋាភិបាលថៃទៅលើលោកថាក់ស៊ីនស៊ីណវាត់និងអ្នកស្រីជីងឡាក់ស៊ីណវាត់ឬការព្រមៀនណាមួយទៅលើលោកហ៊ុនសែនឬរដ្ឋាភិបាលកម្ពុជានៅឡើយទេចំពោះវត្តមានរបស់អតីតនាយករដ្ឋមន្ត្រីថៃដែលបានចូលទៅក្នុងទឹកដីកម្ពុជានៅពេលនេះ តែតន្តឹងបញ្ហានេះកាលពីថ្ងៃទី31ខែឧសភាឆ្នាំ2023បរិះខាងក្រៅនាយកល ኹ នសានធ្លាប់បានគម្រាមបាញ់លោកសំរងស៊ីដោយ BM 21បើសិនជាលោកសំរងស៊ីហ៊ានប្រើប្រាស់ទឹកដីថៃជន់ជាឈ្នន់ដើម្បីឈានចូលទឹកដីខ្មែរវិញនោះជាងនេះទៅទៀតល ኹ នសានក៏បានលើកឡើងនៅក្នុងពិធីបើកការរឋានមួយកាលពីថ្ងៃទី7ខែមិថុនាឆ្នាំ2023ថាលោកសំរងស៊ីនៅប្រើលិខិតឆ្លងដែនជាជន់ឈិតបរាំងចូលទឹកដីវៀតណាមក្នុងនាមជាភញុទេសចរ លោកហ៊ុនសែនគម្រាមថារដ្ឋាភិបាលវៀតណាមនឹងមានបញ្ហាការទូតជាមួយនឹងរដ្ឋាភិបាលកម្ពុជាប្រសិនបើវៀតណាមមិនចាប់បញ្ជូនខ្លួនលោកសមរង្ស៊ីឲ្យរដ្ឋាភិបាលកម្ពុជានៅពេលដែលអតីតមេដឹកនាំបកប្រឆាំងនោះចូលទៅកាន់ទឹកដីរបស់ខ្លួនទេនោះប៉ុន្តែសារគម្រាមនេះត្រូវបានលោកហ៊ុនសែនលុបចោលវិញបន្ទាប់ពីបង្ហោះលើបណ្ដាញសង្គម Facebook បានត្រឹមតែប្រមាណជា7ម៉ោងប៉ុណ្ណោះនោះ